្រុមជួយសួរលោកអ្នកដែលកំពុងទស្សនាការផ្សាយផ្ទាល់នៅព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ Veritas Asia សម្រាប់ព័ត៌មានដំបូងនេះស្ដីអំពីអាញាធម៌មីនអប់រំអ្នកស្រុកចំខ្សានអំពីគ្រោះថ្នាក់នៃមីននិងគ្រោះមិនទាន់ផ្ទុះលោកលីថូចទេសរដ្ឋមន្ត្រីអនុប្រធានទី1អាញាធម៌មីននៅថ្ងៃទី15ខែសីហាបានចូលរួមយុទ្ធនាការអប់រំការយល់ដឹងអំពីគ្រោះថ្នាក់ដោយសារមីននិងគ្រោះមិនទាន់ផ្ទុះដែលប្រពន្ធឡើងនៅថ្ងៃសំទោសដែលប្រពន្ធឡើងនៅខុំស្រអែមស្រុកចំខ្សានខេត្តព្រះវិហារដែលជាស្រុកមួយមានករណីគ្រោះថ្នាក់ច្រើននៅក្នុងឆ្នាំ2024នេះយុទ្ធនាការនេះបានចូលរួមពីរដ្ឋបាលខេត្តព្រះវិហាររដ្ឋបាលស្រុកចំខ្សានខុំក្រមរក្សាខុំបណ្ឌិតកសកម្មភាពមីនប្រជាពលរដ្ឋគ្រូបង្រៀននិងសិស្សានុសិស្សជាច្រើនរូបក្នុងពិធីនោះលោកលីថូចបានសម្ដែងនឹងការព្រួយបារម្ភយ៉ាងខ្លាំងអំពីការកើនឡើងនៃចំនួនជនរងគ្រោះដោយសារគ្រាប់មីននិងក៏មិនទាន់ផ្ទុះនៅក្នុងឆ្នាំ2024នេះដែលត្រឹមរយៈពេល7ខែដើមឆ្នាំចំនួនជនរងគ្រោះមានចំនួន37នាក់ទួលេខនេះបានកើនឡើងរហូតដល់ 61% បើធៀបនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2023ដែលមានជនរងគ្រោះចំនួន23នាក់ករណីគ្រោះថ្នាក់នេះមិនត្រឹមតែធ្វើឲ្យប្រជាពលរដ្ឋបាត់បង់ជីវិតរងរបួសនិងពិការអវយវៈក៏ដូចជាខូចខាតដល់ទ្រព្យសម្បត្តិប៉ុណ្ណោះទេវាថែមទាំងប៉ះពាល់ដល់បញ្ហាសេដ្ឋកិច្ចសង្គមរយៈពេលយូរថែមទៀតផងលោកបានថ្លែងថាទោះបីជាមានកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការបោះសម្អាតមីននិងទទួលបាននូវសមិទ្ធផលយកយ៉ាងច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែការគ្រោះថ្នាក់ដោយសារយុទ្ធភ័ណ្ឌគ្រឿងផ្ទុះនៅតែបន្តកើតមានឡើងជាពិសេសនៅតាមតំបន់សង្ស័យនិងតំបន់មិនទាន់បានកំណត់អត្តសញ្ញាណចំការមីនរួចរាល់នៅក្នុងឱកាសនេះលោកលីថុចបានណែនាំឲ្យប្រតិបត្តិការជាតិអន្តរជាតិទាំងអស់បន្តអនុវត្តនូវអនុសាសន៍ណែនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនិងបន្តផ្ដល់នូវកិច្ចសហប្រតិបត្តិការឲ្យបានកាន់តែល្អនិងសកម្មជាមួយនឹងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់លោកគ្រូអ្នកគ្រូដើម្បីបង្កើនការចូលរួមឲ្យបានកាន់តែខ្លាំងថែមទៀតទៅក្នុងការអប់រំនិងផ្សព្វផ្សាយការយល់ដឹងអំពីគ្រោះថ្នាក់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមឲ្យបានយ៉ាងទូលំទូលាយដល់សហគមន៍និងសិស្សានុសិស្សនិងកុមារាកុមារីដែលរស់នៅក្បែរតំបន់ដែលមានចំការមីននិងតំបន់ដែលបានសល់នៅសំណល់ជាតិផ្ទុះដោយសារសង្គ្រាមពាក់ព័ន្ធនឹងស្ថានភាពនយោបាយបច្ចុប្បន្នលោកទេសរដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាសុខសន្តិភាពដែលយើងបានរហូតមកដល់សប្តាហ៍នេះគឺបានមកពីការលះបង់ពីការពលីគ្រប់បែបយ៉ាងរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីសំទោសអតីតនាយករដ្ឋមន្ត្រីជារដ្ឋបរិសុទ្ធនិងបិតាសន្តិភាពដែលធ្វើឲ្យទឹកដីកម្ពុជាទាំងមូលបានឯករាជ្យភាពនិងបាននាំមកនូវជីវិតថ្មីនិងអនាគតថ្មីសម្រាប់ប្រជាជនកម្ពុជាទាំងទូទាំងប្រទេសនៅក្នុងឱកាសនេះលោកលីថុចបានអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់កុំស្ដាប់តាមការញុះញង់និងត្រូវប្រឆាំងជាដាច់ខាតចំពោះទង្វើទាំងឡាយណាដែលបង្កើតឡើងដោយក្រុមអូទាមក្រៅច្បាប់នៅក្រៅប្រទេសមួយក្តាប់តូចដែលប៉ុនប៉ងផ្ដួលរលំរដ្ឋាភិបាលស្របច្បាប់ដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងសូមចូលរួមទាំងអស់គ្នាដើម្បីគាំទ្រនិងជឿជាក់នៅការសម្រេចចិត្តរបស់រដ្ឋាភិបាលរួមគ្នាដើម្បីរក្សាសន្តិភាពការអភិវឌ្ឍជូនប្រទេសនិងកូនចៅជំនាន់ក្រោយក្រសួងការងារយកចិត្តទុកដាក់លើការគ្រប់គ្រងកាកសំណល់នៅតាមសហគ្រាសគ្រឹះស្ថានលោកស្រីសុវណ្ណវណ្ណរតន៍រដ្ឋលេខាធិការប្រចាំនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានលើកឡើងថាការគ្រប់គ្រងកាកសំណល់នៅតាមគ្រឹះស្ថានសហគ្រាសគឺជាកិច្ចការមួយដែលក្រសួងការងារបានកំពុងយកចិត្តទុកដាក់តាមរយៈយន្តការអ
អធិការលកិច្ចការងារដែលបានជំរុញដល់ម្ចាស់សហគ្រាសគ្រឹះស្ថាននៅក្នុងការគ្រប់គ្រងកាកសំណល់គ្រោះថ្នាក់និងកាកសំណល់ធម្មតាប្រកបដោយសុវត្ថិភាពនិងមិនប៉ះពាល់ដល់បរិស្ថានសម្ដៅដល់ធានាដល់សុវត្ថិភាពនិងសុខភាពការងាររបស់កម្មករនិយោជិតការលើកឡើងបែបនេះនៅក្នុងឱកាសដែលលោកស្រីសុវណ្ណវណ្ណរតបានចូលរួមក្នុងយុទ្ធនាការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនៅតាមសហគ្រាសគ្រឹះស្ថានក្រមប្រធានបទថ្ងៃនេះខ្ញុំមិនប្រើប្រាស់ថង់ផ្លាស្ទិកទេនឹងកម្ពុជាស្អាតខ្មែរធ្វើបានដែលប្រារព្ធឡើងនៅថ្ងៃទី15ខែសីហាឆ្នាំ2024នៅក្នុងខេត្តកំពង់ស្ពឺក្រមកិច្ចសហការរៀបចំដោយក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនិងក្រសួងបរិស្ថានលោកស្រីបានបន្ថែមទៀតថាក្រៅពីវិធានការនេះក្រសួងកាងារបានដាក់ចេញនូវកម្មវិធីអប់រំផ្សព្វផ្សាយស្ដីពីការកែលម្អកាងារដើម្បីគ្រប់គ្រងកាកសំណល់និងប្រើប្រាស់ឡើងវិញផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យកាងារសន្តិសុខសង្គមនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្នុងឆ្នាំ 2024-2028 ដែលជាកម្មវិធីអប់រំរបស់អង្គការអន្តរជាតិខាងកាងារ ILO និងផ្ដោតសំខាន់លើការធ្វើឲ្យប្រសើរឡើងនូវសុវត្ថិភាពនិងសុខភាពកាងារព្រមទាំងប្រសិទ្ធភាពក្នុងការគ្រប់គ្រងសំណល់សម្រាប់អ្នកប្រមូលសំរាមនិងសហគមន៍ផងដែរលោកស្រីបានស្នើដល់ម្ចាស់សហគ្រាសគ្រឹះស្ថានក៏ដូចជាត្រូវតែបន្តយកចិត្តទុកដាក់ក្នុងការផ្សព្វផ្សាយអំពីយុទ្ធនាការនេះដល់គណៈកម្មការនយោជិតនៅតាមសហគ្រាសគ្រឹះស្ថានឲ្យបានទូលំទូលាយដើម្បីចូលរួមគ្រប់គ្រងនិងកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកបង្កើតកម្មវិធីលើកកម្ពស់ការយល់ដឹងអំពីកិច្ចការពារបរិស្ថានដល់គណៈកម្មការនយោជិតការគ្រប់គ្រងនិងបែងចែកកាកសំណល់ដែលមានគ្រោះថ្នាក់និងអាចកែច្នៃបានលោកសីរដ្ឋលេខាធិការប្រចាំការដែលបានណែនាំដល់អធិការការងារត្រូវជំរុញការត្រួតពិនិត្យការគ្រប់គ្រងផ្លាស្ទិកនៅកន្លែងធ្វើការស្របតាមយន្តការអធិការកិច្ចការងារដែលមានស្រាប់និងត្រូវចាត់ទុកជាលក្ខខណ្ឌវិនិច្ឆ័យដ៏សំខាន់មួយសម្រាប់ការវាយតម្លៃពានរង្វាន់សហគ្រាសមួយជាមួយសហគមន៍សុខសាន្តមួយដើម្បីជំរុញយន្តការនេះបន្ថែមទៀតផងដែរគូបញ្ជាក់ផងដែរថាការរៀបចំយុទ្ធនាការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនៅតាមសហគមន៍គ្រឹះស្ថានក្រមប្រធានបទថ្ងៃនេះខ្ញុំមិនប្រើប្រាស់ស្លាកផ្លាស្ទិកទេនឹងកម្ពុជាស្អាតខ្មែរធ្វើបានត្រូវបានរៀបចំឡើងស្របតាមស្មារតីនៃអនុស្សរណៈនៃគណៈនៃការយល់យោគគ្នាស្ដីអំពីយុទ្ធនាការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនៅតាមសហគមន៍គ្រឹះស្ថានដែលក្រសួងកាងារនិងក្រសួងបរិស្ថានបានចុះហត្ថលេខាកាលពីថ្ងៃទី20ខែឧសភាឆ្នាំ2024កន្លងទៅនេះលោកនាយករដ្ឋមន្ត្រីកម្ពុជាប្រតិកម្មសម្ដីអ្នកប្រឆាំងក្រៅប្រទេសសម្ដេចធិបតីខ្ញុំហួសចិត្តពេលបានស្ដាប់សាររបស់បុគ្គលឈ្មោះហៃវណ្ណាមេដឹកនាំប្រតិកម្មនៅប្រទេសជប៉ុនព្រោះថាបុគ្គលនេះមិនខ្លាចយកឆ្នាំងបាយរបស់ប្រជាពលរដ្ឋខ្មែររាប់លានអ្នកនៅក្នុងប្រទេសវាយបំបែកចោលដើម្បីសម្រេចបាននូវមហិច្ឆតានយោបាយរបស់គេក្នុងការផ្ដួលរំលំរដ្ឋាភិបាលសម្ដេចធិបតីបានបញ្ជាក់ថាខ្ញុំកោតតែបុគ្គលនេះនិយាយទៅរួចថាបើសេដ្ឋកិច្ចស្រុកខ្មែរដាំក្បាលចោះនឹងមិនប៉ះពាល់ដល់ប្រជាពលរដ្ឋខ្មែរនោះទេមិនតែប៉ុណ្ណោះបុគ្គលនេះខិតខំប្រឹងប្រែងអំពាវនាវឲ្យក្រុមគេនៅក្នុងប្រទេសរកវិធីសាស្ត្រធ្វើយ៉ាងណាដុតឲ្យសេដ្ឋកិច្ចខ្មែរដាំក្បាលចោះដុតកាន់តែយូរកាន់តែល្អហើយវណ្ណានិយាយនេះប្រហែលជាសំដៅទៅលើក្រុមគ្រួសាររបស់ខ្លួននោះឯងព្រោះថាទាំងគាត់ទាំងក្រុមគ្រួសារគាត់បានកំពុងរស់នៅប្រទេសជប៉ុនហេតុនេះហើយបើសេដ្ឋកិច្ចខ្មែរដាំក្បាលចោះមែននោះប្រកាសជាមិនប៉ះពាល់ដល់ក្រុមគ្រួសារគាត់នោះទេប៉ុន្តែសុថាប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាជនខ្មែររាប់លាននាក់ដែលកំពុងរស់នៅកម្ពុជាឬទេនេះបើតាមការលើកឡើងរបស់សម្ដេចធិបតី
សម្ដេចធិបតីបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ស្ដាប់សារនេះឲ្យពិចារណាចោះជាសារពិសេសសំទោសជាពិសេសអ្នកដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាក្រៅទស្សនកិច្ចសម្ដេចបាបព្រះសហគមន៍កូរ៉េកំពុងឈ្មោះទៅរកការរួមរួមមួយ Vatican News បានរាយការណ៍10ឆ្នាំក្រោយពីដំណើរទស្សនកិច្ចរបស់សម្ដេចបាប Francisco នៅប្រទេសកូរ៉េខាងត្បូងដើម្បីចូលរួមវេទិកាយុវជនអាស៊ានលើកទី6លោកបុជាចារ្យ Diego Casolato បាននិយាយថាព្រះសហគមន៍កាតូលិកកំពុងតែស្វែងរកការបង្រួបបង្រួមជនអន្តោប្រវេសន៍នានាលោកបុជាចារ្យបានដឹងថានៅពេលនេះក្រៅពីខិតខំប្រឹងប្រែងជាមួយនឹងជនអន្តោប្រវេសន៍ហើយនោះព្រះសហគមន៍កំពុងតែជំរុញការសន្តិនិកអន្តរសាសនាក្នុងក្តីសង្ឃឹមថានឹងដឹកនាំមនុស្សចំនួនថ្មីទៅកាន់ពិភពលោកដែលមានសុវត្ថិភាពលោកបានបន្តថាលោកបានប្រកាសដំណឹងល្អហើយព្យាយាមធ្វើកិច្ចការនេះនៅក្នុងប្រទេសកូរ៉េខាងត្បូងអស់រយៈពេលជាង3ទសវត្សរ៍មកហើយលោកបុជាចារ្យបានចែករំលែកបេសកកម្មរបស់លោកថាកិច្ចការនេះគឺកាន់តែសកម្មនិងគឺក្រោយពេលដែលលោកបុជាចារ្យបានទទួលព្រះពរពីសម្ដេចបាបក្នុងអំឡុងពេលដែលទ្រង់បានយាងមកទស្សនកិច្ចនៅឯប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី13ដល់ថ្ងៃទី18ខែសីហាឆ្នាំ2014នៅពេលដែលកូរ៉េខាងត្បូងរៀបចំទិវាយុវជនអាស៊ីលើកទី6នៅក្នុងបទសម្ភាសន៍ជាមួយនឹងវ៉ាទីកង់លោកបូជាចាបានបង្ហាញពីក្តីសង្ឃឹមថាការផ្សះផ្សានៅក្នុងភេតរភាពសកលតាមរយៈកិច្ចសន្តិនិកអន្តរសាសនានិងការគ្រប់គ្រងសម្រាប់ជនក្រីក្រនិងជនចំណាក់ស្រុកកិច្ចការនេះកំពុងតែដំណើរការទៅមុខលោកបូជាចាបានបន្តទៅថានៅពេលដែលបូជាចាមានឱកាសជួបសម្ដេចបាបនៅក្នុងឆ្នាំ2014សម្ដេចបាបបានលើកទឹកចិត្តឲ្យពង្រឹងឲ្យគ្រីស្ទបរិស័ទយកចិត្តទុកដាក់ស្ដារសន្តិភាពនិងក្តីសង្ឃឹមដល់ប្រជាជនកូរ៉េខាងត្បូងដែលកំពុងតែរំជើបរំជួលពីព្រឹត្តិការណ៍សន្តិកម្មសោកនាដកម្មនានាកន្លងមកទីក្រុងសេអ៊ូលកំពុងតែត្រៀមសម្រាប់ទិវាយុវជនពិភពលោកឆ្នាំ2027ព្រះសាគមកាតូលិកនៅក្នុងប្រទេសកូរ៉េខាងត្បូងបានកំពុងតែចាត់ចែងនិងត្រៀមខ្លួនរៀបចំខ្លួនដើម្បីធ្វើជាម្ចាស់ផ្ទះទិវាយុវជនពិភពលោកឆ្នាំ2027ពិធីប្រកាសទទួលធ្វើជាម្ចាស់ផ្ទះនៃទិវាយុវជនពិភពលោកនេះត្រូវបានធ្វើជាផ្លូវការការពិការថ្មីៗនេះកន្លងទៅនៅវិសាវិហារមីញុងដុងនៅក្នុងទីក្រុងសេអ៊ូលដោយមានអ្នកចូលរួមជាយុវជនវ័យក្មេងប្រមាណជាង 1,000 នាក់នៅក្នុងអំឡុងពេលនៃពិធីនេះក្បួនដង្ហែតុងជាតិនៃប្រទេសដែលបានដែលនឹងត្រូវចូលរួមមកពីប្រទេសចំនួន193នៅក្នុងពិភពលោកនៅក្នុងឱកាសនោះលោកអគ្គអភិបាលសេឡាងយ៉ុងសុងតោកបានចូលរួមចែករំលែកថាការរៀបចំទិវាយុវជនពិភពលោកคล้ายជាឱកាសល្អសម្រាប់យុវជនដើម្បីคล้ายជាអ្នកបង្កើតអភុតហេតុលោកអគ្គអភិបាលដែលជាប្រធានគណៈកម្មការរៀបចំសម្រាប់ទិវាយុវជនពិភពលោកឆ្នាំ2027បានកត់សម្គាល់ការចាប់ផ្ដើមជាផ្លូវការនៃការរៀបចំនេះគឺជាការបើកផ្លូវសម្រាប់ដំណើរការរៀបចំដែលគេប៉ាន់ប្រមាណថានឹងមានអ្នកស្ម័គ្រចិត្តចូលរួមប្រមាណជាង 20,000 នាក់រដ្ឋាភិបាលបារាំងប្រមានពីការគម្រាមកំហែងរបស់ភេរវជនលើគ្រីស្ទបរិស័ទរដ្ឋាភិបាលបារាំងកំពុងតែជំរុញឲ្យមានការប្រុងប្រយ័ត្នបំផុតនៅពេលដែលប្រឈមមុខនឹងការគម្រាមកំហែងភេរវករនៅតាមកន្លែងគោរពបូជានានានៅក្នុងប្រទេសនេះបើតាមភ្នាក់ងាររបស់ព័ត៌មានកាតូលិកលោកយ៉ាងសំទោសលោកយ៉ាងរ៉ាល់ដាមីនែល
រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងបានព្រមានមន្ត្រីនៅក្នុងតំបន់តាមសារ Telegram មួយកាលពីថ្ងៃអង្គារថាប្រទេសនេះស្ថិតនៅក្នុងការប្រុងប្រយ័ត្នខ្ពស់ចំពោះលទ្ធភាពនៃការគំរាមកំហែងភាវកម្មលោកបានបញ្ជាក់ថារកការជួបជុំក្បួនដង្ហែនិងធម្មយាត្រានៅកន្លែងដែលមានទំនាក់ទំនងជាមួយនឹងកន្លែងរំលឹកដល់ព្រះនាងម៉ារីកំពុងប្រឈមមុខនឹងគ្រោះថ្នាក់ក្រៅពីនោះសមាជិកបារាំងក៏បានជួយដំណឹងដល់អាណាព្យាបាលក្នុងតំបន់ថាត្រូវតែមានការប្រុងប្រយ័ត្នជាខ្លាំងជាពិសេសទាក់ទងនឹងបាតកម្មនិងទីកន្លែងសាសនានានាលោករដ្ឋមន្ត្រីដែលបានណែនាំមន្ត្រីរដ្ឋាភិបាលឲ្យមានទំនាក់ទំនងជាប្រចាំជាមួយនឹងកន្លែងសាសនានិងត្រូវដាក់ពង្រាយកងកម្លាំងសន្តិសុខបន្ថែមទៅកាន់ទីតាំងដែលមានភាពរសើបទាំងនេះលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងក៏បានណែនាំដល់មន្ត្រីក្នុងតំបន់ឲ្យផ្ដល់យោបល់ដល់មេដឹកនាំសាសនាលើវិធានការការពារសន្តិសុខដើម្បីស្វែងរកបុគ្គលឬយានជំនិះគួរឲ្យសង្ស័យនៅមុខកន្លែងគោរពបូជានានារដ្ឋាភិបាលបារាំងក៏ត្រូវបានគេរាយការណ៍ថានឹងដាក់ពង្រាយកម្លាំងប្រឆាំងភវករនៅតាមកន្លែងធម្មយាត្រាសំខាន់ៗដូចជាកន្លែងសក្ការៈបូជាព្រះនាងម៉ារីនៅទីក្រុងលូសជាទីកន្លែងដែលគ្រីស្ទបរិស័ទជាង 30,000 នាក់ត្រូវបានរំពឹងថានឹងប្រមូលផ្ដុំគ្នាក្នុងពិធីបុណ្យក្នុងសប្តាហ៍នេះលោករស័យនាងកញ្ញាជាទីមេត្រីសម្រាប់បទវិចារកថារបស់យើងនៅថ្ងៃនេះស្ដីអំពីស្អប់ឬស្រឡាញ់រដ្ឋាភិបាលសូមគុំសំដែងតាមការតវ៉ាដោយខុសច្បាប់ស្អប់ឬក៏ស្រឡាញ់រដ្ឋាភិបាលឬក៏គាំទ្រឬប្រឆាំងនឹងរដ្ឋាភិបាលសូមគុំសំដែងសកម្មភាពការតវ៉ាឬចូលរួមចលនាដែលនាំដល់សកម្មភាពខុសច្បាប់ពីព្រោះតែការចូលរួមខុសច្បាប់គឺមានទោសស្អប់ឬស្រឡាញ់រដ្ឋាភិបាលឬក៏គាំទ្រឬប្រឆាំងបើចង់សម្ដែងដោយស្របច្បាប់គឺនៅពេលបោះឆ្នោតជារៀងរាល់5ឆ្នាំម្ដងថ្មីៗនេះបើតាមការចែកចាយនៅលើបណ្ដាញសង្គមដោយក្រុមអ្នកប្រឆាំងនិងអាជ្ញាធរមានសមត្ថកិច្ចគឺកំពុងតែមានចលនាគៀងគរប្រជាពលរដ្ឋឲ្យមកតវ៉ាប្រឆាំងរដ្ឋាភិបាលរឿងបាត់ដី4ខេត្តពាក់ព័ន្ធនឹងគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណរវាងកម្ពុជាឡាវនិងវៀតណាមដោយក្នុងនោះខេត្តដែលគេកំពុងតែលើកឡើងជាឈ្នន់នោះគឺមានស្ទឹងត្រែងរតនគិរីមណ្ឌលគិរីនិងខេត្តក្រចេះពាក់ព័ន្ធនឹងចលនាលើបណ្ដាញសង្គមនេះប្រធានគណៈបកប្រជាជនបានចេញសារនយោបាយរួចមកហើយដោយរួមទាំងលើកឡើងនៅបន្ទាត់ក្រហមដោយយកច្បាប់នានានិងរដ្ឋធម្មនុញ្ញជាគោលហើយនៅព្រឹកថ្ងៃ15ខែសីហាប្រមុខរដ្ឋាភិបាលក៏បានលើកឡើងសារជាថ្មីប្រមុខរដ្ឋាភិបាលបានសង្កត់ធ្ងន់ថារឿងបាត់បង់ទឹកដីនិងអធិបតេយ្យភាពគឺជាកាតព្វកិច្ចរបស់ពលរដ្ឋគ្រប់រូបត្រូវបារម្ភត្រូវគិតគូរហើយគ្រប់គ្នាគឺមានសិទ្ធិក្នុងការបញ្ចេញមតិប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសូមកុំលើសពីក្របខណ្ឌច្បាប់ប្រមុខរដ្ឋាភិបាលបានលើកឡើងថាការប្រឈមគ្នាការមិនមែនជាដំណោះស្រាយនោះទេការចេះនិយាយគ្នាស្វែងរកការឯកភាពគ្នាទើបជាដំណោះស្រាយដ៏ល្អហើយការបាត់បង់ទឹកដីនិងអធិបតេយ្យភាពជាបន្តកន្លងមកគឺដោយសារតែការបាក់បែកគ្នានេះហើយប្រមុខរដ្ឋាភិបាលក៏បានសង្កត់ធ្ងន់ផងដែរថាការកង្វល់អំពីទឹកដីគឺជាកាតព្វកិច្ចនិងជាសិទ្ធិរបស់មនុស្សគ្រប់គ្នាប៉ុន្តែអ្វីដែលសំខាន់ធ្វើអ្វីកុំឲ្យមានការបាក់បែកសាមគ្គីជាតិការបញ្ចេញទស្សនៈត្រូវតែមានក្របខណ្ឌមួយកុំឈានដល់ការប្រាអំពើហិង្សាកាប់ចាក់គ្នានេះក្នុងឱកាសនោះប្រមុខរដ្ឋាភិបាលក៏បានបន្តថារាល់ការអនុវត្តគោលនយោបាយនិងកិច្ចការជាតិគឺរាជរដ្ឋាភិបាលដែលយកមតិភាគច្រើនជាគោលនិងជាមូលដ្ឋានហើយក្នុងករណីមិនពេញចិត្តនឹងរាជរដ្ឋាភិបាលឬអ្វីដែលរាជរដ្ឋាភិបាលបានកំពុងធ្វើកុំធ្វើអ្វីដែលខុសច្បាប់ហើយសិទ្ធិអំណាចស្របច្បាប់ដែលគេគ្រប់គ្នាអាចធ្វើបានគឺរៀងរាល់
ការបោះឆ្នោត5ឆ្នាំម្ដងនេះគឺជាសារនយោបាយថ្មីមួយស្របពេលដែលសមាជិកនិងអាជ្ញាធរក៏បានកំពុងតែផ្សព្វផ្សាយអំពីវិធានការផ្សេងផ្សេងនៅពេលដែលព័ត៌មានអំពីការប៉ិនប៉ងធ្វើការតវ៉ាប្រឆាំងនិងបញ្ហាអភិវឌ្ឍនៅ4ខេត្តក្រោមយន្តការនៃគម្រោងអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវនៅវៀតណាមនេះសរុបមកវិញសិទ្ធិនិងការបញ្ចេញមតិគឺមានគ្រប់គ្នាប៉ុន្តែសិទ្ធិនិងសេរីភាពនេះគឺស្ថិតនៅក្នុងក្របខ័ណ្ឌនៃច្បាប់ហើយប្រសិនបើយើងទាំងនាំគ្នាចូលរួមសកម្មភាពដែលប្រឆាំងនឹងច្បាប់គឺយើងល្មើសនឹងច្បាប់ហើយសមត្ថកិច្ចមានសិទ្ធិគ្រប់គ្រាន់ដើម្បីអនុវត្តទូនាទីនិងភារកិច្ចរបស់គេដូច្នេះទោះជានរណាមានទស្សនៈយ៉ាងណាក៏សូមធ្វើអ្វីមួយកុំឲ្យល្មើសច្បាប់ហើយស្អប់ឬក៏ស្រឡាញ់រាជរដ្ឋាភិបាលឬក៏គ្រប់គ្រងឬប្រឆាំងគឺរងចាំពេលបោះឆ្នោតពីព្រោះយើងអាចប្រើចុងបិចយើងសម្ដែងមតិតាមការគូសលើសន្លឹកឆ្នោតដោយស្របច្បាប់សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកដែលបានតាមដានទស្សនាព័ត៌មានប្រចាំថ្ងៃរបស់យើងតាំងពីដើមរហូតមកដល់ចប់ខណៈនេះដែរខ្ញុំរតនានិងក្រុមការងារសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងៗនៅលើវិទ្យុ Varitas Asia ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube OVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម